ល <Sess> ោកវិជ្ជបណ្ឌិតជំនឿជិតអ៊ីស្រាអែល២នាក់ចាប់វ៉ាក់សាំងរុចរលបៃដងក៏នៅតែឆ្លងអូមីក្រុងវិជ្ជបណ្ឌិតជំនឿជិតអ៊ីស្រាអែល២នាក់ដែលធ្វើការនៅមន្ទីរពេទ្យទីក្រុងតេអាវីវត្រូវបានធ្វើរោគវិនិច្ឆ័យបញ្ជាក់ថាមានវិជ្ជមានចំពោះកូវីដបំលែងថ្មីអូមីក្រុងនេះបាតាមមជ្ឈមណ្ឌលវិជ្ជសាស្ត្រ បានបញ្ជាក់នៅថ្ងៃអង្គារទី30ខែវិច្ឆិកាឆ្នាំ2021នេះគណៈដែលបរិយ័តទាំងពីរបានចាត់វត្តសាំងចំនួន3ដុសរួចទៅហើយបើយោងតាមមុនទី8ទីក្រុងតេអាវីវបានឲ្យដឹងថាវិជ្ជបណ្ឌិតវ័យ50ឆ្នាំបានធ្វើតេស្តវិជំនាញអូមីក្រុងបន្ទាប់ពីទទួលពីសន្និសិទ្ធនៅទីក្រុងឡុងវិនបានជាឆ្លងថ្ងៃប្រពុទ្ធពីមុនទី8បានឲ្យដឹងថាការធ្វើតេស្ត PCR របស់ លោកចាក់មន្តិទ្ធវ័យ50ឆ្នាំមុនពេលចាក់ចេញពីប្រទេសអង់គ្លេសនិងត្រឡប់ទៅប្រទេសអ៊ីស្រាអែលភ្លាមភ្លាមគឺទទួលបានលទ្ធផលវិជ្ជមានដូច្នេះបរិសរូបនេះបានត្រឡប់ទៅធ្វើការវិញដែលជាកន្លែងដែលគាត់បានចម្លងមេរោគដល់ក្រុមពេទ្យអាទិត្យមានវ័យ70ឆ្នាំពេលនេះអ្នកទាំងពីរកំពុងសម្រាកនៅប្រទេសដោយមានរោគសញ្ញាស្រាលបន្តិច អ្នកដែលមានតំក្កដំណឹងជាមួយបរិខខាងលើត្រូវធ្វើតេស្តហើយរហូតមកដល់ពេលនេះມັນមានលទ្ធផលវិជ្ជមាន2ពីករណីថ្មីបន្ថែមទីនេះទាំងប្រទេសអ៊ីស្រាអែលដែលមានអ្នកឆ្លងអូមីក្រុងកើនឡើងដល់4ករណីហើយពីករណីឆ្លងថ្មីបន្ថែមទីនេះនាំឲ្យប្រទេសអ៊ីស្រាអែលមានអ្នកឆ្លងអូមីក្រុងកើនឡើងដល់8ករណីហើយករណីទី1ត្រូវបានរកឃើញទៅលើបរិខដែលទទួលមកពីប្រទេសម៉ាឡាវី ព័ត៌មានលម្អិតនៃករណីទី2มันមានការផ្សព្វផ្សាយជាសាធារណៈទីប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយរបស់អ៊ីស្រាអែលបាននិយាយថាវាត្រូវបានលើកឡើងនៅលើមនុស្សម្នាក់ដែលឆ្លងមកពីអាហ្វ្រិកខាងត្បូងចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមចាប់តាប់ពីនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា